អ្នកលក់និយាយ100 ដងមិនស្មើនឹងអតិថិជននិយាយម្ដងដោយសារអីដោយសារតែអ្នកលក់មួយណាក៏ដោយមិនដែលថាផលិតផលរបស់ខ្លួនឯងអត់ល្អទេក៏ប៉ុន្តែសម្រាប់អតិថិជនដែលប្រើប្រាស់វិញបើសិនជាមិនល្អគឺមិនចេញមកជួយអះអាងបន្ថែមដាច់ខាតដោយសារអីដោយសារតែគាត់គឺចំណាយលុយទិញផលិតផលយកទៅប្រើប្រាស់អញ្ចឹងបើសិនជាផលិតផលហ្នឹងអត់ល្អគឺគាត់មិនចេញមកជួយអះអាងឲ្យអ្នកលក់ទេចាក៏សូមអរគុណដល់បងស្រីម្ចាស់ comment ដែលគាត់បាន comment នៅក្នុងវីដេអូទាក់ទងជាមួយផលិតផលថ្នាំអត់ធ្មេញបែបពុកខារបស់យើងដែលគាត់បាន comment ថាខ្ញុំប្រើឲ្យល្អណាស់បងអរគុណច្រើនបងដែលបានគ្រប់គ្រងជាមួយផលិតផលថ្នាំអត់ធ្មេញបែបពុកខាពិសេសគឺចូលមកជួយឲ្យជា feedback នៅក្នុងវីដេអូទៀតអរគុណច្រើនបងចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាមាត់ធ្មេញហើយអស់សង្ឃឹមគិតថាថ្នាំអត់ធ្មេញណាក៏ដូចគ្នាចាសូមកុំតន់អស់សង្ឃឹមចាមកសាកល្បងប្រើប្រាស់ជាមួយផលិតផលថ្នាំអត់ធ្មេញបែបពុកខារបស់យើងសិនដែលជាថ្នាំអត់ធ្មេញប្រភេទខ្លងដំបូងគេនៅកម្ពុជាមានចរាចរណ៍មកតាំងពីឆ្នាំ2017មកម្ល៉េះរាប់មកដល់បច្ចុប្បន្នមានចរាចរណ៍មក8ឆ្នាំជាងហើយឈរជើងបានដោយសារតែគុណភាពនេះឯងសារធាតុផ្សំពីឱសថបុរាណសុទ្ធសាធប្រើនៅក្នុងបរិមាណតិចបំផុតប៉ុនគ្រាប់សណ្តែកខៀវមួយខ្លងក្នុងករណីប្រើម្នាក់ឯងបានចន្លោះពី3ទៅ4ខែជួយដោះស្រាយបានរាល់បញ្ហាមាត់ធ្មេញមិនថាពុកម៉ែបងប្អូនកំពុងតែមានអាការៈរលាកចាញ់ធ្មេញឈឺធ្មេញស្រាវធ្មេញឈាមតាមជើងធ្មេញកំណកកំបោរកាហ្វេតែបារីជាពិសេសគឺបញ្ហាក្លិនមាត់ស្អុយប្រើលើកទី1ចាគឺនឹងចាប់អារម្មណ៍ថាបញ្ហាក្លិនមាត់កាត់បន្ថយបានតាំងពីប្រើលើកដំបូង